អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់សិទ្ធិនេះត្រីដាណាចេះលុយយកឡាំបូហ្គីនីយូរ៉ាចំនួន2គ្រឿងបន្ថែមពីលើរ៉ូរ៉យតម្លៃវិញមិនតិចជាង1លានដុល្លារឡើយក្រោយពីបានឃើញអ្នកនាងត្រីដាណាបានបើករថយន្តដល់ប្រណិតមួយគ្រឿងម៉ាក់រ៉ូរ៉យប្រភេទ ម៉ាក់ពិតប្រកបរថយន្តដល់ប្រណិតនេះគឺរ៉ូរ៉យដែលទៅប្រកាសបើកលក់ផ្លូវការនៅក្នុងប្រទេសថៃប៉ុន្មានថ្ងៃមុននេះប៉ុណ្ណោះដែលកាន់តែធ្វើឲ្យអ្នកនាងត្រីដាណាមានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនដែលរថយន្តនេះចំណាយជិត1លានដុល្លារឯណោះអ្វីដែលធ្វើឲ្យគ្រប់គ្នាកាន់តែបើកភ្នែកធំធំចំពោះទ្រព្យសម្បត្តិរបស់អ្នកនាងនោះថ្មីៗនេះអ្នកនាងទើបតែទិញរថយន្តបន្ថែមពីគ្រឿងទៀន ក្រៅពីនោះនៅមានរថយន្តរ៉ូរ៉យមានតម្លៃប្រមាណ50ទៅ60ម៉ឺនដុល្លារក្នុងមួយគ្រឿងខណៈដែលរថយន្តរ៉ូរ៉យមានតម្លៃប្រមាណ1លានដុល្លារក្រៅពីនោះនៅមានរថយន្តរ៉ូរ៉យផ្សេងទៀតនិងរថយន្តទំនើបៗជាច្រើនគ្រឿងទៀតដែលអ្នកនាងត្រីដាណាបានប្រើប្រាស់នាពេលបច្ចុប្បន្នចា៎អ្នកសាយតែម្ដងទើបតែទិញរ៉ូរ៉យតម្លៃជិត1លានដុល្លារពេលនេះអ្នកនាងត្រីដាណាទិញរថយន្តឡាំបូហ្គីនីពីគ្រឿងបន្ថែមទៀតដែលតម្ល
subscribe